ឈុតពិសេសទៀតហើយពុកម៉ែបងប្អូនបាទហើយអរគុណលោកគ្រូជ័យហ៊ុនបាទនេះគឺលោកគ្រូបាទយកមកស្រោបបាទដោយគាត់មានជំនឿទឹកចិត្តមែនតើសម្រាប់គាត់ដែលដែររោជាងបាទដែលមានទំនុកចិត្តស្រោបវត្ថុស័ក្តិសិទ្ធិរបស់លោកគ្រូបាទហើយលោកគ្រូមុននឹងដាក់ហ្នឹងគឺរមើលជាងបាទសឹងតែអស់ហើយអស់ទីតាំងហើយបាទដែលគាត់ថាជាងប្រមាណនេះជំនាញមែនបាទឯកទេសច្បាស់លាស់មែនហើយអរគុណសម្រាប់ការគ្រប់គ្រងរបស់លោកគ្រូបាទហើយពុកម៉ែបងប្អូនកុំច្រឡំផ្លាទីនពុកម៉ែបងប្អូនណាបាទនេះគឺជាកាក់អ៊ីតាលីពណ៌ក្រហមដែលដាំត្បូងសេរីលង្កាបាទដូចតឹមឲ្យស្អាតថាពុកម៉ែបងប្អូនអញ្ចឹងពុកម៉ែបងប្អូនមកសម័យនេះគឺសម័យមាសឡើងថ្លៃហើយបាទអញ្ចឹងបងបងដែលគាត់មានបច្ច័យធូរថ្លៃហើយគាត់អាចស្របបានបាទរបស់ដូនតាគាត់ពាក់ធ្វើម៉េចឲ្យមានមិត្តមានជ័យបាទបើយើងប្រើសិនណាពុកម៉ែបងប្អូនមកចាំពេលយើងមានឱកាសបាទព្រះអង្គជួយឲ្យចាំយើងឡើងទៅក្រាទីនឡើងទៅមាសអញ្ចឹងណាប៉ុន្តែឥឡូវយើងមានបច្ច័យមកល្មមយើងធ្វើតាមលទ្ធភាពបាទហើយយើងមិនចោលទេគឺយន់បាទគឺយន់ដូនតាបាទយន់ប្រភេទយន់ខ្មែរយើងបាទអញ្ចឹងការរចនាបទពុកម៉ែបងប្អូនឃើញហើយបាទពីមួយវគ្គទៅមួយវគ្គគឺយើងព្រឹកព្រៀងមែនតើបាទរបស់ពុកម៉ែបងប្អូនគឺយើងព្រឹកព្រៀងគឺយើងធ្វើមួយមួយគឺបានន័យថាយកចិត្តទុកដាក់របស់ពុកម៉ែបងប្អូនបាទទាំងការដាំទាំងការសម្អាតបាទមុននឹងចេញទៅយើងមើលបាទមើលអត់ឲ្យមានបែកអត់ឲ្យមានខូចខាតអត់ឲ្យមានឆេះទេពុកម៉ែបងប្អូនឃើញហើយបាទគឺទៅគឺផ្លឹងបាទបានន័យថាមកមិនគឺទៅវិញអញ្ចឹងពុកម៉ែបងប្អូនណាបាទហើយអរគុណសម្រាប់ការជួយ Like Share ពេកថ្មីបាទហើយជាងចម្លាក់ប្រមាណនេះបាទហើយនឹង TikTok ជាងចម្លាក់ប្រមាណនេះហើយ YouTube ជាងចម្លាក់ប្រមាណនេះបាទហើយ Page Facebook ឈ្មោះជាងចម្លាក់ប្រមាណនេះដែរបាទអញ្ចឹងបងបងដែលនៅតាមបណ្ដាខេត្តដូចខ្ញុំជម្រាបអញ្ចឹងបងបងផ្ញើមកបានបងបងណាបាទវត្ថុដូនតាចង់យកមកស្រោបលេងម៉ូតដាំត្បូងប្រាក់អ៊ីតាលីដែលកំពុងពេញនិយមហ្នឹងគឺបងបងអាចយកអញ្ជើញមកដល់ទីតាំងអូនបាទអញ្ចឹងដូចខ្ញុំជម្រាបបងបងបញ្ជាក់ហើយបញ្ជាក់ទៀតបាទបងបងបាច់បារម្ភទេបងបងណាបាទរបស់ដូនតារបស់ពុកម៉ែបងប្អូនគឺទៅវិញរបស់ពុកម៉ែបងប្អូនហើយបងបងបាច់បារម្ភថាតែតែគ្រប់វីដេអូតែតែសួររហូតរឿងថាការដូរទីជាងធ្វើឆេះធ្វើបែកធ្វើបាក់ធ្វើខូចទ្រង់ទ្រាយអត់ទេបងបងឃើញហើយបាទគឺយើងធ្វើគឺប្រិតប្រៀងមែនតើតែគុណភាពបាទចង់អរគុណមែនតើសម្រាប់ការផ្ដល់ទំនុកចិត្តដល់ជាងចម្លាក់ប្រមាណនេះជាស្នាដៃកូនខ្មែរបាទខ្ញុំបាទក៏សូមអរគុណហើយខ្ញុំបាទក៏រាល់ថ្ងៃនេះក៏ខិតខំរកអ្វីដែលថ្មីធ្វើឲ្យស្នាដៃកូនខ្មែរហ្នឹងទុកឲ្យចំនួនក្រោយទៀតបាទទុកឲ្យកូនខ្មែរក្មេងខ្មែរចំនួនក្រោយដែលគាត់មើលអ្វីដែលជាស្នាដៃកូនខ្មែរបាទខ្ញុំបាទក៏សូមអរគុណសូមជម្រាបលាបាទ។